ភ្ញៀវរបស់ខ្ញុំសួរខ្ញុំថាអ្នកឯងអត់មាន Lunar New Year អីគេទេអ្នកឯងធ្វើការរហូតខ្ញុំថាខ្ញុំខ្មែរកាត់ដែរកាត់តិចអញ្ចឹងហើយខ្ញុំជាស្រីគេអត់សូវប្រកាន់ទេ Lunar New Year បើយើងជាប់ខ្សែចិនហ្មងហើយជាកូនប្រុសអាហ្នឹងបានគេកាន់ជាប់ត្រូវតែធ្វើតែខ្ញុំពួកខ្ញុំកាត់ដែរហើយមើលភ្នែកមើលភ្នែកខ្ញុំធំធំហ่ะអញ្ចឹងហើយគឺគេអត់ជឿទេទោះប្រាប់គេក៏គេមិនជឿដែរហើយម្យ៉ាងទៀតយើងមកដល់ស្រុកអាមេរិកនេះហើយគឺពិបាករកទិញមែនតែនគ្រឿងសម្ភារៈសែនព្រេនអស់ហ្នឹងគឺវាមិនងាយស្រួលទេបើចង់ធ្វើទាល់តែយើងឡើងទៅ Boston ឬក៏យើងទៅកន្លែងមួយដែលគេលក់គ្រឿងនឹងហើយខ្ញុំក៏មិនដឹងច្បាស់ដែរព្រោះខ្ញុំអត់ដែលធ្វើអញ្ចឹងទៅការប្រព្រឹត្តប្រព្រឹត្តធ្វើអ្វីមួយបើសិនជាយើងធ្វើចាត់ឆាយឲ្យតែបានបានដូចយើងអត់ធ្វើអញ្ចឹងជួនកាលយើងចំណាយលុយអស់ច្រើនប៉ុន្តែនៅពេលដែលយើងទិញរបស់ទាំងអស់នឹងតិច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 ហើយយកមកគ្រាន់តែគម្រប់ណាអញ្ចឹងគឺអត់ទទួលដល់កុងម៉ាទេអញ្ចឹងក៏ដូចជាយើងចំណាយលុយទៅអត់ប្រយោជន៍អញ្ចឹងតែខ្ញុំប្រាប់ភ្ញៀវខ្ញុំវិញខ្ញុំថាអឺវាច្រើនមុខពេកអញ្ចឹងហើយឆ្នាំហ្នឹងគឺសេដ្ឋកិច្ចវាអត់សូវល្អហើយអ្វីអ្វីវាថ្លៃអញ្ចឹងខ្ញុំអត់ចង់ចំណាយច្រើនទេទៅលើសែនចិនផងហើយមានចូលឆ្នាំខ្មែរផងហើយមានចូលឆ្នាំអាកាំងផងហើយមាន Thanksgiving ផង Christmas ផងអញ្ចឹងបើសរុបទៅគឺច្រើនមែនតើសម្រាប់ខ្ញុំហើយខ្ញុំអឺមកនៅអាមេរិកខ្ញុំត្រូវតែប្រព្រឹត្តកម្មវិធីរបស់អាមេរិកហើយដូចជាសែនចិនសែនអីហ្នឹងអឺមិនមែនថាខ្ញុំអត់សែនទេប្អូនខ្ញុំបានដាក់លុយទៅឲ្យប្អូនខ្ញុំធ្វើនៅខាងខ្មែរអញ្ចឹងណាហើយបើនៅខាងអាមេរិកនេះខ្ញុំធ្វើតាមានជំនាញផ្ទះមានអីចឹងទៅតាកប៉ៅខ្ញុំអីចឹងទៅតែបើថាឲ្យធំដុំអីភ្លៀកពាក់ត្រូវតែតែងខ្លួនត្រូវតែមានអីគ្រប់មុខអីអត់មានទេចាអាហ្នឹងខ្ញុំបញ្ជាក់ហើយខ្ញុំក៏បានបញ្យល់ភ្ញៀវខ្ញុំដែរហើយភ្ញៀវខ្ញុំថាអឺគាត់ឃើញខ្ញុំមួយឆ្នាំទៅមួយឆ្នាំដូចខ្ញុំអត់មានតៅអៀឬក៏អាំងប៉ាវអីចឹងណាគាត់ថាឃើញគេមានអាក្រដាសក្រហមក្រហមណាខ្ញុំថាលុះត្រាណាតែចិនគេត្មងណាបើចិនគេចំអ្នកដែលគេមានឪពុកម្ដាយឬក៏មានជីដូនជីតាកុងម៉ាអីហ្នឹងគឺគេកុងម៉ាហ្នឹងអាម៉ាអាកុងហ្នឹងគឺគេត្រូវតែមានអាំងប៉ាវឲ្យទៅចៅទូតចៅលូតចៅលាដើម្បីអីអាំងប៉ាវហ្នឹងគឺអឺយកមកគឺឲ្យលៀបឲ្យជ័យទៅឲ្យក្មេងៗជំនាន់ក្រោយឬក៏ឲ្យកូនចៅអញ្ចឹងណាអាំងប៉ាវរបស់កុងម៉ាគឺជាតំណាងឲ្យ lucky ហើយសំណាងក្រុងគ្រួសារអញ្ចឹងទៅប៉ុន្តែខ្ញុំអត់ដែលមានកុងម៉ាទេតាំងពីក្មេងមកអញ្ចឹងណាហើយក៏បញ្យល់ភ្ញៀវរបស់ខ្ញុំក៏បោះក្បាយគាត់ក៏យល់អញ្ចឹងទៅហើយម្យ៉ាងទៀតវាពិបាកតើរកទិញសម្ភារៈនឹងមែនតែននិយាយត្រង់ណាចានៅនេះនៅអាមេរិកមិនងាយទេបើយើងចង់ធ្វើអីមួយចូលឆ្នាំខ្មែរសែនខ្មែរសែនអីហ្នឹងក៏ពិបាកដែរប៉ុន្តែវាអត់ដល់ចិនទេអត់ដល់អត់ដល់យើងសែនចូលឆ្នាំចិនទេOK អញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណច្រើនជម្រាបលា។